ដែលអាទិត្យមានបំភ្លឺកម្ពុជាខ្មែរឯកភាពគ្នាដងស្រាយបញ្ហានយោបាយសេដ្ឋកិច្ចសង្គមអហិង្សាសិលធម៌ថ្លៃថ្លាជីវភាពរុងរឿង ក្រុមនាមខ្ញុំកលកម្មសខាដែលបានសន្យាជាមួយបងប្អូនជនជាតិទាំងអស់នៅក្នុងឃុំកំពង់ប្រសាទស្រុកនាមជើខេត្តព្រៃវែងបានសន្យាការពីបោះឆ្នោតក្រុមសាគមសកាសន្យាថានៅពេលដែលយើងឈ្នះឆ្នោតធ្វើពីឃុំឃុំណាយើងនឹងទិញរថយន្តគ្រឿងជូនដល់ ประชีพรอดนครนู้ดำไปช่วยดักและจึงเกรงกรอแต่ขวากขาดดำไปดักเติมมันที่เฟสไอ้เรานี่คือมีสอบรัชชนยืนเราประเทศออสเตรียไอ้นั้นสอบรัชชนยืนเราประเทศบารังบ้านไอ้พระมักชมไอ้ชาวบ้านเยอะพระนู้ดตัดเต็งยืนรถยนต์นี้บ้านมาหายการนี้ชมนั่งส่งประตูรถยนต์นั้นไอ้เงินสาว មានការក្រីនេះដើម្បីជូនសម្រាប់គណៈកម្មការទាំងប្រាំរូបមានលោកវិគុំជាសាក្សីនិងលោកវិគុំសាក្សីដើម្បីឲ្យយកទៅប្រើប្រាស់សម្រាប់ជាប្រយោជន៍សម្រាប់បងប្អូនប្រជារដ្ឋក្រីក្រអស់គ្នាក្នុងក្រុមឃុំកំពង់ប្រសាទនេះឯងអញ្ចឹងសូមសម្គាល់ណាអគុណសាវនេះទាំងការជូនលោកវិគុំដើម្បីដាក់ឲ្យយកទៅជូនអ្នកទាំងអ្នកបាទទាំងអស់នេះ បាទអញ្ចឹងអរគុណដែរសូមលោកវិក្រមធ្វើការថ្លែងអំណរគុណពួកបងប្អូនបាទជាបឋមខ្ញុំសូមគោរពលោកប្រធាននឹងទាំងបាទថ្ងៃនេះយើងមានសេចក្តីសប្បាយរីករាយដោយសារបងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសអូស្ត្រីនិងប្រទេសបារាំងដែលបានឧបត្ថម្ភនៅរជួនមួយគ្រឿងសម្រាប់ទទួល ជូនដល់ការដឹកជញ្ជូនត្រីក្រនៅក្នុងខុំកំពង់ប្រសាទហើយខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនដែលប្រទេសអូស្ត្រីនិងប្រទេសបារាំងដែលបានខិតខំយកចិត្តទុកដាក់ជួយយកបញ្ហាដឹកជញ្ជូនទៅមណ្ឌលអន្តរជាតិទៅមណ្ឌលសុខភាពដោយមិនគិតប្រាក់គិតកម្រៃអ្វីឡើយអញ្ចឹងខ្ញុំបាទសូមថ្លែងអំណរគុណនិងសូមជូនពរដល់បងប្អូនដែលប្រទេសអូស្ត្រីនិងប្រទេសបារាំង សូមប្រកបប្រតិបត្តិទៅទាំងឡាយបុត្រការគឺអាយុវណ្ណៈសុខៈវណ្ណៈកំបីព្រៀងព្រៀងឡើយបាទសូមអរគុណបាទ